OK គ្រប់ជ្រាបសួរទៅដល់បងប្អូនសិស្សានុសិស្សដែលតែងតែតាមដានទស្សនាវីដេអូចេញពីក្រុមការងាររបស់អង្គការ សិទ្ធិអញ្ចឹងពាក់ព័ន្ធជាមួយនឹងថ្ងៃនេះគឺខ្ញុំមានរបៀបថ្មីមួយទៀតហើយគឺជាមួយនឹងរបៀបនៃការរក្សាគម្លាតអក្សររបស់យើងណាពីប្រតិទមួយទៅប្រតិទមួយតែវាមានគម្លាតប៉ុណ្ណាអីអញ្ចឹងណាអញ្ចឹងពាក់ព័ន្ធជាមួយនឹងធ្វើម៉េចកុំឲ្យវាឃ្លាតពីគ្នាឆ្ងាយពេកដើម្បីរក្សា space ទំហំกระดาษរបស់យើងនឹងកុំឲ្យវាចំណាយច្រើនពេកខ្ញុំជឿថាអ្នកទាំងអស់គ្នាពេលដែលសរសេរអត្ថបទមួយចំនួនវាអាចនឹង space នៃគម្លាតអក្សរនីមួយវាឃ្លាតឆ្ងាយពីគ្នាអញ្ចឹងណាដោយសារតែពេលអញ្ចឹងទៅយើងអាចវានឹងខាតกระดาษរបស់យើងកាន់តែច្រើនអញ្ចឹងយើងអាចមើលជាស្ដែងនៅក្នុងកញ្ចក់កុំព្យូទ័ររបស់ខ្ញុំអញ្ចឹងឥឡូវអក្សររបស់ខ្ញុំនេះមើលទៅវារៀងឃ្លាតពីគ្នាអត់សំទោសគឺវានៅកឹបជាមួយគ្នាអញ្ចឹងបើសិនជាអ្នកទាំងអស់គ្នាគិតថាអូចង់ឲ្យវាឃ្លាតពីគ្នាឬកឹបជាងនេះយើងអាច select លើអក្សររបស់យើងទាំងអស់ហ្នឹងមកគ្រាន់យើងចុចម៉ៅឆ្វេងហើយយើងអូទៅលើវាទាំងអស់អញ្ចឹងទៅហើយនេះកន្លែងនេះគឺកន្លែង line paragraph spacing នៅកន្លែងនេះគឺវាទាញគម្លាតពីគ្នាធ្វើម៉េចកុំឲ្យវាកឹបពេកឬក៏និយាយភាសាឲ្យយល់តែម្ដងគឺអ្នកទាំងអស់គ្នាប្រើវាគឺដើម្បីរក្សាគម្លាតទៅតាមតម្រូវការរបស់អ្នកឬក៏ទៅតាម assignment របស់អ្នកទាំងអស់គ្នាធ្លាប់ជួបហ្នឹងអញ្ចឹងពេលខ្ញុំចុចលើវាអញ្ចឹងអាហ្នឹងវាប្រវែងប្រហែលអញ្ចឹងឧទាហរណ៍ថាឥឡូវខ្ញុំយក 1.15 អញ្ចឹងនេះវាឃ្លាតបន្តិច 1.5 អញ្ចឹងទៅអូ 2.0 អញ្ចឹងទៅ 2.5 អាហ្នឹងវាកិច្ចចិត្តតែឃ្លាតគ្នាអញ្ចឹងណាតែយទូទៅគឺយក1នេះ 1.0 ហ្នឹងតែទៅពេលយកបានប៉ុណ្ណឹងឧស្សាហ៍យើងចង់ឲ្យវាឃ្លាតជាងហ្នឹងទៀតយើងយក remove space after នៅកន្លែងនេះអញ្ចឹងវាកាន់តែរៀងកឹបជាងនេះទៀតបាទហើយមានតែប៉ុណ្ណេះហ្នឹងឯងហើយជាមួយនឹងការប្រើប្រាស់នៅសតទៅខាងក្រៅនៅកន្លែងនេះសតខាត់ពេលនៅខាងក្រៅឬក៏យើងអាចនិយាយថាជា icon ក៏បានឬក៏យើងអាចចូលទៅកន្លែង line សំទោស line spacing option នៅកន្លែងនេះគឺយើងចូលមកក្នុងនៅកន្លែងនេះមកហើយតាក់ទងជាមួយនឹង line spacing គឺវាមានកន្លែង single space នៅកន្លែងនេះជាទូទៅគឺយើងមិនចាំបាច់ខ្វាយខ្វល់អីច្រើនទេមិនបាច់ទៅចំណាំអីញ៉ាយច្រើនក៏បានដែរកន្លែងហ្នឹងយើងគ្រាន់តែចុច click លើវា 1.5 អញ្ចឹងទៅនេះគឺវាលោតឧទាហរណ៍នៅកន្លែងនេះឲ្យយើងឃើញហើយក៏ click លើវាលោតឧទាហរណ៍យើងឃើញដូចកន្លែងនេះអូនេះលោតឧទាហរណ៍ឧបមាថាឥឡូវខ្ញុំចុច double អញ្ចឹងវាលោតនេះវាគម្លាតនៅនេះស្រេចឧបមាថាឥឡូវខ្ញុំយកខាងក្រោមនេះអញ្ចឹងវាឃ្លាតពីគ្នាទៀត extrally មកសំទោសខ្ញុំអញ្ចឹងនេះអាហ្នឹងវានឹងកឹបពីគ្នាពេលខ្ញុំចុច OK អញ្ចឹងមកនេះវាអាចនឹងកឹបអីរញ៉េពិបាកមើលបន្តិចអញ្ចឹងខ្ញុំសង្ឃឹមថាអ្នកទាំងអស់គ្នាអាចយល់បានមួយចំនួនទាក់ទងជាមួយនឹងឯកសារដែលអ្នកទាំងអស់គ្នាធ្លាប់ជួបកន្លងមកអញ្ចឹងខ្ញុំសង្ឃឹមថាអ្នកទាំងអស់គ្នាអាចយកទៅប្រើការវាបានប៉ុន្តែជាទូទៅខ្ញុំ recommend មកវិញថាអ្នកទាំងអស់គ្នាគួរតែប្រើនៅត្រង់ចំណុចខាងក្រៅនេះក៏បានដែរត្រង់ 1.0 ហ្នឹងគឺវាស្អាតបាទនេះប៉ុណ្ណឹងមកគឺស្អាតយើងអាចសំរុំមើលទៅទទួលយកបានណាអញ្ចឹងមានតែប៉ុណ្ណេះហ្នឹងឯងទាក់ទងជាមួយនឹងការប្រើប្រាស់ spacing នៅកន្លែងនេះហើយខ្ញុំសូមគោរពលា